ញោម បាន ណាត់ សុភាព សូម ជម្រាប សួរ លោក អ្នក នាង ដែល កំពុង ស្ដាប់ កម្ម វិធី ព័ត៌មាន ពេល ល្ងាច របស់ VOD ជា ទី មេត្រី តទៅ នេះ សូម លោក អ្នក នាង តាម ដាន ស្ដាប់ ព័ត៌មាន សម្រាប់ ថ្ងៃ ពុធ ទី 8 ខែ មីនា ឆ្នាំ 2017 នេះ ដូច តទៅ ខណៈ ដែល ការ បោះ ឆ្នោត ឃុំ សង្កាត់ ឆ្នាំ 2017 និង ឆ្នាំ 2018 កន្តិគៀ ខិត ចិត្ត មក ដល់ នោះ កម្ដៅ នយោបាយ នៅ កម្ពុជា ត្រូវ បាន គេ មើល ឃើញ ថា ឡើង កម្ដៅ ជា បន្ត បន្ទាប់ រាប់ពី សម្ពាធ នានា ពី បក កណ្ដាលអំណាច ទៅ លើ បក ប្រឆាំង ជា ពិសេស ការ វិវត្ត ចុង ក្រោយ នៃ ការ ធ្វើ វិសោធនកម្ម ច្បាប់ ស្ដី ពី គណៈ បក នយោបាយ បាន ធ្វើ ឲ្យ អ្នក ខ្លោម មើល ពី ការ បោះ ឆ្នោត ព្រួយ បារម្ភ ថា ការ បោះ ឆ្នោត នេះ ពេល ខាង មុខ គឺ ពិបាក ទទួល យក លោក ហ៊ុន សេរី វត្ត រីការ អ្នក វិភាគ ពី បញ្ហា សង្គម និង អ្នក ខ្លោម មើល ពី ការ បោះ ឆ្នោត ថា សេរី ភាព និង យុត្តិធម៌ នៃ ការ បោះ ឆ្នោត នៅ ពេល ខាង មុខ មិន អាច ធានា បាន ត្រឹម ត្រូវ នោះ ទេ ប្រសិន បើ ស្ថាន ភាព នយោបាយ នៅ តែ មាន កម្ដៅ ដោយ ពេល បច្ចុប្បន្ន នេះ ខណៈ ដែល ការ បោះ ឆ្នោត ឃុំ សង្កាត់ អាណត្តិ ទី 4 និង ការ បោះ ឆ្នោត សភា នៅ ឆ្នាំ 2018 ខាង មុខ នោះ កាន់តែ ខិត ចិត្ត ចូល មក ដល់ កម្ដៅ នយោបាយ និង ស្ថាន ភាព សង្គម នៅ កម្ពុជា គឺ ហាក់ កាន់តែ កើន ឡើង ទៅ តាម នោះ ដែរ រាប់ ចាប់ តាំង ពី ការ លុប ចោល សម្លេង មតិ ភាគ តិច និង ភាគ ច្រើន នៅ ក្នុង សភា ការ ធ្វើ វិសោធនកម្ម ច្បាប់ ស្ដី ពី គណៈ បក នយោបាយ ការ លាលែង ពី តំណែង ប្រធាន គណៈ បក របស់ លោក សំ រង្ស៊ី ការ លើក ឡើង ពី សង្គ្រាម និង ប្តឹង អ្នក វិភាគ ដោយ លោក ហ៊ុន សែន ផង នោះ បាន ធ្វើ ឲ្យ អ្នក វិភាគ និង អ្នក ខ្លង មើល ពី ការ បោះ ឆ្នោត សម្ដែង ការ ព្រួយ បារម្ភ ដោយ ថា ការ បោះ ឆ្នោត នៅ ពេល ខាង មុខ គឺ ពិបាក ក្នុង ការ ទទួល យក ថា មាន ភាព ត្រឹម ត្រូវ នយោបាយប្រដាប់ អង្គការ ខ្លង មើល ការ បោះ ឆ្នោត លោក កុល បញ្ញា មើល ឃើញ ថា ច្បាប់ ស្ដី ពី គណៈ បក នយោបាយ ដែល ត្រូវ រដ្ឋ សភា អនុម័ត រួច ហើយ នោះ កំពុង ត្រៀម ខ្លះ ជា ឧបករណ៍ មួយ ក្នុង ការ បំបត្តិ សម្លេង គណៈ បក នយោបាយ ណា មួយ ក្នុង ការ រុញ ច្រាន បក នោះ ចេញ ពី ការ ប្រកួត ប្រជែង ជាមួយ នឹង បក កាន់ អំណាច រូបភាព នេះ ហើយ ដែល លោក ចាត់ ទុក ថា វា អាច ធ្វើ ឲ្យ បាត់ បង់ សម្លេង ប្រឆាំង និង នាំ ឲ្យ ការ បោះ ឆ្នោត ខាង មុខ មិន អាច ធានា បាន នៅ សេរី ភាព និង យុត្តិធម៌ ទេ ការ ចាត់ ចែង ការ បោះ ឆ្នោត វា ឃើញ មាន ដំណើរ ការ ចាត់ ចែង ខាង បច្ចេកទេស ទេ បាន មាន ការ រីក ចម្រើន ខ្លះ ការចាត់ចែងត្រៀមរៀបចំបុគ្គលបងប៉ុន្តែបរិយាកាសដើម្បីឲ្យការបោះឆ្នោតមួយត្រឹមត្រូវយើងនៅមានស្ថានភាពដូចមានការដែលមិនអាចពលីការបោះឆ្នោតបានយុត្តិធម៌ត្រីត្រឹមត្រូវការប្រគល់ជូនការបោះឆ្នោតអភ័យលើវិស័យកីឡាដែរការប្រគល់នឹងគេត្រូវឲ្យមានការប្រគល់មួយដែរអ្នកដែលបេក្ខជនដែលមានសក្តានុពលនឹងគេត្រូវការពារសិទ្ធិគ្រប់ចិត្តគេដើម្បីឲ្យគេបានជួយប្រគល់ជូនពេញវិញតែគេនៅមានសក្តានុពលទាំងគណៈបក្សសាមណាគណៈបក្សឆាំងសម្រាប់នាយកប្រតិបត្តិអង្គការ Netflix លោកសំគុណធីមីមានប្រសាសន៍ថាខណៈនៃការបោះឆ្នោតកាន់តែខិតជិតចូលមកដល់នោះប្រធានបកប្រជាជនកម្ពុជាគឺលោកហ៊ុនសែនបានបញ្ចេញសារជាច្រើនពីសង្គ្រាមប្រសិនពុំមានវត្តមានលោកដឹកនាំប្រទេសលោកគុណធីមីយល់ថានេះជាការបំបាក់ស្មារតីរបស់ប្រជាពលរដ្ឋនៅធ្វើឲ្យការបោះឆ្នោតខាងមុខមានភាពភ័យខ្លាចច្រើនធ្វើឲ្យប្រជាពលរដ្ឋដែលមានគំនិតខ្លាចពីសង្គ្រាមនោះមិនអាចធ្វើការសម្រេចចិត្តបោះឆ្នោតបានដោយសេរីនោះទេបើគាត់នៅតែប្រើភាសាគាត់ស្ដាប់ហើយប៉ះប៉ះគាត់ដល់អានេះការពេកខ្លាចនេះពេកឆ្វាយរបស់ប្រជាពលរដ្ឋបាទវាប៉ះស្មារតីតាមដូចថាវាអាចមានសង្គ្រាមអាចអីណាបើសិនជាគណៈបក្សប្រជាជនចាញ់ឆ្នោតនេះនឹងគេគាត់មានសាសអញ្ចឹងណាបាទហ្នឹងហើយតែជាយើងបញ្ហាប្រឈមអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបូបញ្ញាថាលោកមិនមានជំនឿទៅលើលទ្ធផលឆ្នោតនៅពេលខាងមុខប៉ុន្មានទេព្រោះបរិយាកាសនៅមុនការបោះឆ្នោតនៅពេលនេះគឺកំពុងមានឥទ្ធិពលទៅលើការសម្រេចចិត្តរបស់ប្រជាពលរដ្ឋក្នុងការបោះឆ្នោតនៅពេលខាងមុខហើយលោកលើកឡើងបែបនេះព្រោះការថ្លែងសារពីសង្គ្រាមដោយនាយករដ្ឋមន្ត្រីការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបូករួមទាំងស្ថានភាពរញ្ច្រានថ្មីថ្មីទៅលើបកប្រឆាំងនោះបានធ្វើឲ្យប៉ះពាល់ទៅដល់ការគិតនិងការសម្រេចរបស់ប្រជាពលរដ្ឋរួចហើយដូចជាអ្នកវិភាគខ្លះគេលើកឡើងថាកាលណាបងនាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីនោះកាន់អំណាចគ្មានទេការបោះឆ្នោតនៅសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយចំណែកខ្ញុំក៏មើលឃើញយ៉ាងដែរវាគ្មានទេការបោះឆ្នោតបើសេរីនឹងយុត្តិធម៌នៅក៏ប៉ុន្តែប៉ុន្តែការបោះឆ្នោតវាអាចវិវត្តទៅល្អប្រសើរជាងមុនដោយសារអីព្រោះដោយសារតែយើងបានធ្វើសម្ដែងតម្រូវក្បាលម៉ាស៊ីនរបស់កូឈូបោខ្ញុំមើលឃើញថាអាហ្នឹងវាជារឿងល្អជាងមុនប៉ុន្តែខ្ញុំនៅតែមើលឃើញចំណុចខ្វះខាតថាបោះឆ្នោតហ្នឹងវាអាចប្រព្រឹត្តទៅរឿងប្រសើរជាងមុនក៏ប៉ុន្តែសេរីទៅជាធัวហើយមានការផ្ទៀងអំណាចរបស់សន្តិវិធីគឺបបាក់មែនទែនជាមួយនឹងលោកថាអ្នកនយោបាយគួរធ្វើយ៉ាងណាឲ្យស្ថានភាពនយោបាយនៅមុនការបោះឆ្នោតនេះមានភាពស្ងប់ស្ងាត់ជាពិសេសប្រសិនជាអាចចរចាគ្នាដើម្បីបន្ធូរបន្ថយបរិយាកាសនៅពេលនេះបានវាជាការដែលល្អប្រសើរព្រោះបរិយាកាសមុនពេលបោះឆ្នោតនេះវាសំខាន់ណាស់តាក់ទងទៅនឹងជំនឿនិងការសម្រេចរបស់ប្រជាពលរដ្ឋ
ការបោះឆ្នោតឃុំសង្កាត់អាណត្តិ4និងប្រព្រឹត្តទៅនៅថ្ងៃទី4មិថុនាឆ្នាំ2017នេះសហគមន៍ជាតិនិងអន្តរជាតិបាននាំគ្នាសម្ដែងប្រតិកម្មជាបន្តបន្ទាប់ក្រោយពីសមាជិករដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចបានលើកដៃអនុម័តច្បាប់ដ៏ចម្រូងចម្រាសនិងប្រញាប់ប្រញាល់មួយនោះគឺការកែច្បាប់ស្ដីពីគណៈបកនយោបាយពួកគេរិះគន់ថាច្បាប់ថ្មីនេះបានផ្ដល់អំណាចដល់លើសលប់ដល់រដ្ឋាភិបាលក្នុងការរ
VOD ភ្នំពេញប្រិយមិត្តកំពុងស្ដាប់ VOD ជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2016កសិករប្រមាណ 1,000 នាក់នៅខេត្តបាត់ដំបងនាំគ្នាចាក់ស្រូវប្រមាណជា300គីឡូក្រាមបិទផ្លូវតវ៉ាទាមទារឲ្យរដ្ឋាភិបាលជួយដោះស្រាយរោគទីផ្សារសម្រាប់លក់ស្រូវរបស់ពួកគេក្រោយពីប្រជាពលរដ្ឋតវ៉ានោះរដ្ឋាភិបាលបានបញ្ចេញទឹកប្រាក់27លានដុល្លារដើម្បីជាអនុទានជួយជំរុញស្ថិរភាពតម្លៃស្រូវនិងជំរុញការប្រមូលទិញស្រូវក្នុងស្រុកយ៉ាងណាក៏ដោយតំណាងកសិករលើកឡើងថាទឹកប្រាក់27លានដុល្លារដែលរដ្ឋាភិបាលបានបញ្ចេញកាលពីឆ្នាំ2016មិនអាចទប់ស្កាត់ការធ្លាក់ចុះតម្លៃស្រូវបាននោះទេដោយសាររដ្ឋាភិបាលគ្មានយន្តការច្បាស់ដើម្បីធានាពីតម្លៃស្រូវរបស់កសិករកញ្ញាខាន់លក្ខណារាយការណ៍បន្តតំណាងកសិករលើកឡើងថាកញ្ចប់ថវិកាចំនួន27លានដុល្លារដែលរដ្ឋាភិបាលបានបញ្ចេញកាលពីឆ្នាំ2016ដើម្បីទុកឲ្យម្ចាស់រោងម៉ាស៊ីនទិញស្រូវពីកសិករនោះវាគ្រាន់តែជាផ្នែកមួយប៉ុន្តែក្រោយការបញ្ចេញកញ្ចប់ថវិការដ្ឋាភិបាលហាក់មិនបានរៀបចំយន្តការច្បាស់លាស់ដើម្បីតាមដាននិងវាយតម្លៃថវិកាទាំងនោះទេតំណាងកសិករម្នាក់នៅខេត្តបាត់ដំបងលោកសំអាតវាសនាមានប្រសាសន៍ថារដ្ឋាភិបាលបានបញ្ចេញថវិកា27លានដុល្លារដើម្បីឲ្យម៉ាស៊ីនកិនស្រូវខ្ចីហើយតែខ្វះយន្តការគ្រប់គ្រងលុយហើយម្ចាស់រោងម៉ាស៊ីនកិនស្រូវអាចយកលុយនោះទៅប្រើប្រាស់ខុសគោលដៅដែលផ្ទុយពីផែនការរបស់រដ្ឋាភិបាលលោកបន្តថាម្ចាស់រោងម៉ាស៊ីនមួយចំនួនពិតជាបានខ្ចីថវិកាហើយយកទៅទិញស្រូវពីប្រជាពលរដ្ឋពិតមែនក៏ប៉ុន្តែប្រសិនបើគ្មានអ្នកគ្រប់គ្រងតម្លៃស្រូវច្បាស់លាស់ទេនោះកសិករនៅតែលក់ស្រូវមិនបានថ្លៃដដែលដូច្នេះលោកស្នើឲ្យរដ្ឋាភិបាលត្រូវតែបង្កើនយន្តការនៃការគ្រប់គ្រងទើបអាចជួយដោះស្រាយបញ្ហាកសិករបានហើយសូមឲ្យរោងម៉ាស៊ីននឹងយកទៅគឺគំប្រើទៅតាមអ្វីដែលគាត់ចង់ធ្វើណាអញ្ចឹងទៅមានលក្ខខណ្ឌគ្រប់ប្រមាណថាឥឡូវរដ្ឋាភិបាលអនុញ្ញាតឲ្យរោងម៉ាស៊ីនណាមួយដែលគាត់កម្ចីថវិកានេះទៅប្រើប្រាស់ព្រោះឃើញតែមានកម្រិតថាបើជឿទៅទិញស្រូវសូមកុំឲ្យទិញតម្លៃអបបរិមាណតម្លៃដែលទាបគឺមិនឲ្យទាបពី1គីឡូឬប្រមាណថា1គីឡូមិនឲ្យទាបជាង1000ទេអញ្ចឹងយកអញ្ចឹងណាបាទត្រូវមានព្រំដែននឹងមួយហើយបើអញ្ចឹងទេកម្ចីបានមកពីរដ្ឋាភិបាលនឹងគឺគ្រូម៉ាស៊ីនកិនផ្លូវគាត់យកមកដើម្បីតែប្រើប្រាស់ប្រយោជន៍ផ្ទាល់ខ្លួនគាត់ហ្នឹងណាគាត់មានតបប្រយោជន៍ដល់កសិករទេអានឹងគឺអ៊ីចឹងហើយមួយទៀតគឺរដ្ឋាភិបាលក៏មិនគួរយកអត្រាការប្រាក់ហ្នឹងរ៉េតនឹងខ្ពស់ពេកពីគ្រូម៉ាស៊ីនដែរគ្រូម៉ាស៊ីនកាលណាបើសិនជាគាត់ទទួលខាងខាងមិនមានអត្រាការប្រាក់ខ្ពស់គាត់មិនហ៊ានទិញស្រូវពីកសិករខ្ពស់នោះដែរតំណាងកសិករម្នាក់ទៀតនៅខេត្តកំពង់ធំលោកតាំងឈុងងីទទួលស្គាល់ថារដ្ឋាភិបាលពិតជាបានបញ្ចេញកញ្ចប់ថវិកាមែនប៉ុន្តែថវិកាទាំងនោះมันបានបញ្ចេញទាំងអស់ដើម្បីឲ្យអ្នកពាក់ព័ន្ធទាំងនោះបានខ្ចីនោះទេដោយសារលក្ខខណ្ឌនៃការខ្ចីមានភាពស្មុគស្មាញនិងថាម្ចាស់រោងម៉ាស៊ីនដែលអាចទៅខ្ចីត្រូវមានស្រូវស្តុកទុកក្នុងឃ្លាំងទើបអាចខ្ចីបានហើយចំពោះការប្រាក់ចិត្តស្មើនឹងធនាគារលោកបន្តថាចំនួនថវិកា27លាននៅតែមិនអាចជួយទប់ស្កាត់ការធ្លាក់ចុះតម្លៃស្រូវបានទេដូច្នេះរដ្ឋាភិបាលគួរតែបញ្ចេញឬត្រៀមថវិកាឲ្យច្រើនជាងនេះទៀតទើបអាចដោះស្រាយបញ្ហាតម្លៃស្រូវនេះយន្តការដែលត្រូវធ្វើគឺរដូវប្រមូលផលស្រូវដែលមានគុណភាពហ្នឹងគឺជារដូវដែលប្រមូលក្នុងរយៈពេលតែមួយខែទេក្នុងមួយឆ្នាំហើយស្រូវហ្នឹងគឺវាជន់ខ្លាំងណាស់ជន់ហ្នឹងហើយតែជាហេតុផលធ្វើឲ្យស្រូវធ្លាក់អញ្ចឹងបើថៅបានមានកញ្ចប់លុយមានឃ្លាំងយើងចូលរួមចំណែកក្នុងការប្រមូលតាមបណ្ដាខេត្តមួយខេត្តថាប្រដាំទុនដែលគំតែ5លាន10លានហ្នឹងក៏អាចជួយឲ្យកសិករកុំឲ្យតម្លៃស្រូវធ្លាក់មកដែរយើងដាក់តែមួយខេត្ត5លានទៅ10លានទេប៉ុន្តែគឺថាប្រមូលតែដាក់នៅណាក៏ឃ្លាំងរត់អត់ទាន់មានឲ្យរត់ធ្វើរត់ថាធ្វើអត់ការទេតែមានអ្នកទទួលខុសត្រូវបើឲ្យឯកជនមិនដឹងថាឲ្យទៅអ្នកណាអញ្ចឹងគួរពិចារណាមើលថាតើធ្វើមិនបានដែរទៅរួចអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទលោកកៅថាចប្រាប់ VOD នៅថ្ងៃនេះថាទឹកប្រាក់ចំនួន27លានដុល្លារគឺប្រើអស់តែជាង3លានដុល្លារតែប៉ុណ្ណោះហើយម្ចាស់រោងម៉ាស៊ីនកិនស្រូវដែលបានខ្ចីនោះគឺមានចំនួន5
លោកបន្តថាថាវិការដែលនៅសល់នោះធនធានគីអភិវឌ្ឍជនបទនិងបង្វល់ឲ្យរដ្ឋាភិបាលវិញនៅខែឧសភាឆ្នាំ2017ខាងមុខនេះខ្ញុំសូមថាខ្វះគំរូវល់ឲ្យគំរូវរដ្ឋាភិបាលដាក់ឲ្យយកស្អីទៅយកមានអុកស្អីហើយនិតិធានទៅពិសេសទៀតរយៈពេលឡើងវិញហើយចឹងបានវាមកដល់ណាទៅសុំឲ្យជនបន្តឹងបៃបារដ្ឋាភិបាលបានបញ្ចេញទឹកប្រាក់ 20,000 ដុល្លារដើម្បីដោះស្រាយបញ្ហាតម្លៃស្រូវនេះប៉ុន្តែទឹកប្រាក់នោះនៅតែមិនអាចដោះស្រាយបានទើបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសថានឹងខ្ចីលុយពីប្រទេសចិនប្រមាណ 3,000,000 ដុល្លារបន្ថែមទៀតដើម្បីដោះស្រាយបញ្ហាតម្លៃស្រូវដែលកំពុងធ្លាក់ចុះឲ្យបានប្រសើរឡើងវិញយ៉ាងណាក៏ដោយលោកហ៊ុនសែនថាតម្លៃស្រូវធ្លាក់ថ្លៃដោយសារកត្តាទីផ្សារអន្តរជាតិមានការធ្លាក់ចុះ ហើយណាមួយកសិផលស្រូវមានការកើនឡើងខ្ពស់បើធៀបទៅនឹងតម្រូវការទីផ្សារបច្ចុប្បន្នការប្រកាសខ្ចីលុយពីប្រទេសចិននេះធ្វើឡើងបន្ទាប់ពីកសិករប្រមាណ1,000នាក់នៅខេត្តបាត់ដំបងបាននាំគ្នាចាក់ស្រូវប្រមាណ3គីឡូក្រាមបាត់ផ្លូវជាតិលេខ5ការពីខែកញ្ញាឆ្នាំ2016ដើម្បីតវ៉ារដ្ឋាភិបាលជួយដោះស្រាយរកទីផ្សារសម្រាប់លក់ស្រូវរបស់ពួកគេចំពោះអ្នកជំនាញកសិកម្មការពីពេលកន្លងទៅប្រាប់វិយោគឌីថារដ្ឋាភិបាលគួរតែបន្
ខ្ញុំខណ្ឌលក្ខណា VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជ័យឧត្តមប្រសិនបើគេក្រឡេកទៅមើលកាលទីប្រមាណឆ្នាំមុនគេនឹងបានជ្រាបថាចំនួនសមុទ្រចិនខាងត្បូងរវាងមហាយៈចិននិងបណ្ដាប្រទេសមួយចំនួននៅតំបន់អាស៊ីអាគ្នេយ៍នៅមិនទាន់រលត់ការភ្លើងនៅឡើយទេបញ្ហាចំនួនដែនទឹកដ៏ចម្រូងចម្រាសនេះស្ទើរតែពុះបំបែកទំនាក់ទំនងប្រក្រតីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទៅហើយខណៈដែលចំនួននេះនៅមិនទាន់ស្ងប់ស្ងាត់ផងនោះបញ្ហាការរំលោភសិទ្ធិមនុស្សនិងការធ្វើទុកបុកម្នេញទៅលើជនជាតិភាគតិចមូស្លីមរ៉ូហីងយ៉ាបាននឹងកំពុងតែគំរាមកំហែងដល់ប្រក្រតីភាពនៃទំនាក់ទំនងរវាងប្រទេសសមាជិកអាស៊ានវិបត្តិជនជាតិភាគតិចរ៉ូហីងយ៉ាបានកើតឡើងក្រោយពីផ្ទុះអំពើហិង្សារវាងសហគមន៍ពុទ្ធសាសនិកភូមានិងក្រុមជនជាតិភាគតិចរ៉ូហីងយ៉ាកាលពីខែមិថុនាឆ្នាំ2012ក្រមមន្ត្រីអង្គការសហប្រជាជាតិបានវិដំឡៃថាចំនួនអ្នកស្លាប់នៅក្នុងការបង្ក្រាបដោយហិង្សាទៅលើជនមូស្លីមរ៉ូហីងយ៉ានៅភូមាអាចមានចំនួនដល់ទៅរាប់ពាន់នាក់ការបង្ក្រាបដ៏ឃោរឃៅរបស់យោធាភូមាក៏បានបង្ខំឲ្យជនជាតិរ៉ូហីងយ៉ាប្រហែល 69,000 នាក់រត់ភៀសខ្លួនចូលទៅក្នុងប្រទេសបង់ក្លាដេសដែលមានព្រំដែនជាប់នឹងប្រទេសភូមាឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានប៉ាន់ប្រមាណថាជនមូស្លីមរ៉ូហីងយ៉ាប្រហែល 25,000 នាក់បានរត់ភៀសខ្លួនតាមទូកតូចៗចាកចេញពីប្រទេសភូមានៅចន្លោះខែមករាដល់ខែមីនាឆ្នាំ2015កន្លងមកជារឿយៗពួកគេប្រឈមនឹងការលិចលង់ទឹកស្លាប់ដូចជាកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2015អញ្ញាធម៌ម៉ាឡេស៊ីបានប្រកាសថាបានរកឃើញសពជនភៀសខ្លួនរ៉ូហីងយ៉ាប្រហែល100នាក់វិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាកាន់តែរីកធំឡើងចាប់ពីចុងឆ្នាំ2016កន្លងមកនេះកាលពីដើមខែតុលាឆ្នាំ2016កន្លងមកក្រុមបះបោប្រដាប់អាវុធមួយក្រុមបានបើកការវាយប្រហារទៅលើប៉ុស្តិ៍ប៉ូលីសព្រំដែនជាច្រើនកន្លែងស្ថិតនៅក្នុងរដ្ឋរ៉ាខីនជាប់ព្រំដែនប្រទេសបង់ក្លាដេសបន្ទាប់ពីហេតុការណ៍ទាំងនោះយោធាភូមាបានប្រើប្រាស់លេសនេះដើម្បីបង្ក្រាបយ៉ាងរង្គាលទៅលើសហគមន៍ជនមូស្លីមរ៉ូហីងយ៉ាការបង្ក្រាបរបស់យោធាភូមាដែលអង្គការសហប្រជាជាតិចាត់ទុកជាការបង្ក្រាបដ៏ឃោរឃៅនោះបានបង្ខំឲ្យជនមូស្លីមរ៉ូហីងយ៉ាដល់ទៅ 92,000 នាក់រត់ភៀសខ្លួនចេញពីរដ្ឋរ៉ាខីនកិត្តិត្រឹមខែកុម្ភៈឆ្នាំ2017នេះប្រទេសបង់ក្លាដេសបានប្រកាសថាខ្លួនបានទទួលជនភៀសខ្លួនរ៉ូហីងយ៉ាដល់ទៅ 23,200 នាក់រួចទៅហើយការរំលោភសិទ្ធិមនុស្សនិងវិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាមិនត្រឹមតែធ្វើឲ្យរដ្ឋាភិបាលភូមារងការរិះគន់និងបរិហាខ្លាំងៗពីសំណាក់ភាគីអន្តរជាតិនោះទេប៉ុន្តែវិបត្តិនេះក៏បានគំរាមកំហែងដល់ប្រក្រតីភាពនៃទំនាក់ទំនងនៅក្នុងចំណោមសមាជិកអាស៊ានផងដែរ
នៅក្នុងចំណោមសមាជិកទាំងអស់នៅក្នុងភ្លុកអាស៊ានប្រទេសម៉ាឡេស៊ីបានលេចធ្លោជាងគេនៅក្នុងការនិយាយបរិហារទៅលើការបង្ក្រាបដល់ឃោរឃៅរបស់យោធាភូមិទៅលើក្រុមជនជាតិភាគតិចមូស្លីមរ៉ូហីងយ៉ា ក្រៅពីថ្លែងរិះគន់និងថ្កោលទោសហើយនោះរដ្ឋាភិបាលម៉ាឡេស៊ីរបស់លោកនាយករដ្ឋមន្ត្រីណាជីបរ៉ាហ្សាក់ថែមទាំងអនុញ្ញាតឲ្យពលរដ្ឋរបស់លោកដែលមានសមាជិកនិងបញ្ហាជនជាតិរ៉ូហីងយ៉ាប្រមូលផ្ដុំគ្នានិងថ្លែងបរិហារពីភាពឃោរឃៅនោះដោយចាត់ទុកថាជាអំពើប្រល័យពូជសាសន៍ឬជាការបោះសម្អាតជាតិសាសន៍លោកណាជីបបានថ្លែងថា លោកឆ្អែតចិត្តនិងមេដឹកនាំភូមិអ្នកស្រីអងសានទូជីនិងរដ្ឋាភិបាលភូមិចំពោះការធ្វើទុកបុកម្នេញទៅលើក្រុមជនជាតិភាគតិចរ៉ូហីងយ៉ាជាងនេះទៅទៀតរដ្ឋាភិបាលម៉ាឡេស៊ីបានសម្រេចលុបចោលការប្រកួតបាល់ទាត់មិត្តភាពពីប្រកួតជាមួយប្រទេសភូមិផងដែរដើម្បីតវ៉ាជំទាស់ទៅនឹងការបង្ក្រាបដបង្ហូរឈាមរបស់យោធាភូមិទៅលើជនជាតិរ៉ូហីងយ៉ា ទោះជាយ៉ាងណាម៉ាឡេស៊ីមិនត្រឹមតែថ្លែងរិះគន់នោះទេប្រទេសនេះបានខ្នះខ្នែងបញ្ជូនជំនួយមនុស្សធម៌រាប់ពាន់តោនមានស្បៀងអាហារនិងសម្ភារៈសង្គ្រោះបន្ទាន់ទៅដល់ជនភៀសខ្លួនរ៉ូហីងយ៉ាម៉ាឡេស៊ីក៏បានអំពាវនាវទៅដល់សមាជិកអាស៊ានដទៃទៀតឲ្យជួយផ្តល់ជំនួយដល់ជនភៀសខ្លួនរ៉ូហីងយ៉ាដែលបានទៅដល់ប្រទេសខ្លួនផងដែរ សមាជិករបស់ប្រទេសម៉ាឡេស៊ីនេះមិនត្រូវបានប្រទេសភូមិស្វាគមន៍នោះឡើយ ទុយទៅវិញវាបានបង្កឲ្យប្រទេសទាំងពីរមើលមុខគ្នាមិនត្រង់នោះឡើយពលរដ្ឋភូមិមួយចំនួនដែលកាន់ព្រះពុទ្ធសាសនាបានចេញតវ៉ាជំទាស់ទៅនឹងប្រទេសម៉ាឡេស៊ីដែលបានផ្ដល់ជំនួយមនុស្សធម៌ដល់ជនជាតិរ៉ូហីងយ៉ាជាងនេះទៅទៀតរដ្ឋាភិបាលភូមិរបស់អ្នកស្រីអងសានស៊ូជីបានវាយបកទៅលើប្រទេសម៉ាឡេស៊ីវិញថាបានរំលោភលើធម្មនុញ្ញអាស៊ានដែលបានហាមឃាត់សមាជិកមិនឲ្យលោកដៃចូលក្នុងកិច្ចការផ្ទៃក្នុងរ
mến, bọn tay mần mên xa mà chất ả riêng tình ốc, xuất tay đốt đầy đốt chướng đôi bỏ tí mà lì xí nụ lời. Indonesia đại chia bóng thống nơi khăn ông đồng bò nút, ba nì dây đòl bánh hà ní đáy, bọn tay mần khliêu khá đôi mà lì xí nụ tì. Rất mần trầy ca bỏ tí Indonesia, nẹ xa rây Retno Masudi, bàn trập xa rộp bò rộm yên Channel New Asia thá, ការរិះគន់និងការវាយប្រហារលើប្រទេសភូមានិងមិនធ្វើឲ្យរីកចម្រើននោះឡើយប៉ុន្តែអ្នកស្រីថាការចូលរួមបែបស្ថាបនានិងផ្ដល់ផលកាន់តែច្រើនក្រៅពីប្រទេសមូស្លីមទាំងពីរនេះដែលមានសមាជិកនិងជនជាតិមូស្លីមរ៉ូហីងយ៉ានោះគ្មានសមាជិកអាស៊ីណាទៀតខ្នះខ្នែងដុតដីដុតជើងលើកយករឿងនេះមកជជែកជាមួយភាគីភូមានោះឡើយ អ្នកដែលជៀសវាងមិនប៉ះពាល់បញ្ហាផ្ទៃក្នុងរបស់ប្រទេសដទៃតទៅសោះនោះគឺប្រទេសកម្ពុជា ក្នុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីភូមាលោកទិនចោមកកាន់ប្រទេសកម្ពុជាកាលពីខែកុម្ភៈកន្លងមកនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនចូលស្របទៅនឹងការធ្វើអន្តរជាតិទៅពាណិជ្ជកម្មចំពោះបញ្ហាជនជាតិរ៉ូហីងយ៉ានោះទេដោយចាត់ទុកបញ្ហានេះជាបញ្ហាផ្ទៃក្នុងរបស់ភូមាដែលធម្មនុញ្ញអាស៊ានបានហាមឃាត់មិនឲ្យសមាជិកណាមួយលោកដៃចូលន
ปัญหาจำนวนสมรจนขังตะบงหนุ่ยนุกกอบโปรไต้กรมรอนมันตรีกาบอร์เตอาเซียนบันตรมตายสำแดงกระไดบารอมอมปีปัญหาจนจีดโรฮิงญาไต้ปนกนื้ออมลงจำนวนระบบปุเกนื้อไอโปรตีฟิลิปปินกาปิดไงตีมาพิคไฮกุมเพะกันเหล่ามันนี่ลูกเนี้ยไอสตับหรืออ่านปอดดมิ้น VOD ล้างเว้นตามประชากิหะตุ่มปัวwww.vodhotnews.com วิทยาประตกาในประเทศกัมพูชีมีการปราบประจานประเภทติดตามดับบอลดีบุญนิมวยในเรื่องในพนมเปญเจียบแบดงในประเทศกัมพูชีคือเกณฑ์นิยมใจดอลลาร์ขณะนั้นตามพรมแดนไทยนิยมใจลอยบาทหนึ่งในพรมแดนเวียดนามนิยมใจลอยดองจำนายกระดาประเรียลระบอกหมายบ้านใจจราจรแต่ในตีบสาบจนบอดใต้ปนนอให้ตะวันปูรัดในกัมพูชีใจลอยบอร์เต้จราจรประเรียลระบอกหมายลูกอังบนทอนเรียบเรียงบัตรวิเพียนีประเรียลเจรุปไปยบันระบอกประเทศกัมพูชีได้เต้าบ้านตะตัวสกอลเลิกน้ำบงในชนะมวยปอนปรำบุญร้อยห้าสิบใบปนตายเนี่ยเศรษฐกิจก็สมกอลท้านู้ประเทศกัมพูชีปัจจุบันนี้เ
ជាពិសេសផ្សារទំនើបទំនើបមានការដោះដូរពាណិជ្ជកម្មឬការចាយលុយជាប្រាក់ដុល្លារអាមេរិកជាង80%ពលការចាយប្រាក់រៀលរបស់ខ្មែរមានតែប្រហែលជិត 20%ប៉ុណ្ណោះកាលពីសម័យខ្មែរក្រហមក្រដាសប្រាក់រៀលត្រូវបានគេបំបត្តិចោលទាំងស្រុងពលនៅរបបអៅខ្មៅនោះគេមិនចាយលុយនោះទេនេះជាកត្តាមួយដែលនាំឲ្យពលរដ្ឋនៅកម្ពុជាខ្លះមិនហ៊ានសន្សំទុកប្រាក់រៀលប៉ុន្តែអ្នកប្រឹក្សាយោបល់ឯករាជ្យលោកបណ្ឌិតច័ន្ទវិបុលវិភា
នៅមានកត្តាសំខាន់ជាងនេះទៀតដែលធ្វើឲ្យពលរដ្ឋនៅកម្ពុជានិយមចាយតែលុយដុល្លារជាជាងចាយប្រាក់រៀលរបស់ខ្លួនក្នុងចន្លោះឆ្នាំ1977ដល់79ហ្នឹងគ្រប់ប្រភេទវត្ថុយើងនិយាយចំក្តាស់ប្រាក់យើងមិនទៅបានចរាចរនៅលើទីផ្សារទេហើយវាជាចំណែកមួយទេខ្ញុំគិតអញ្ចឹងប៉ុន្តែមិនមែនដោយសារមូលហេតុហ្នឹងទេខ្ញុំគិតថាដោយសារតែការអនុវត្តហើយនឹងការកំណត់អំពីតម្លៃដែលកើតចេញពីខ្លួនយើងស្ទាល់ដែលរដ្ឋាភិបាលលោកគួរតែចាប់ដើមដូរមានន័យថាយើងចាប់ដើមរៀបចំគោលនយោបាយយើងចាប់ដើមដាក់រឹតបន្តឹងក្នុងការប្រើប្រាស់រូបិយវត្ថុទោះជាយ៉ាងណាប្រាក់រៀលបច្ចុប្បន្នត្រូវបានប្រើប្រាស់ជាប្រចាំតែទៅលើការបើកប្រាក់ខែរបស់មន្ត្រីរាជការការបង់ពន្ធការបង់ថ្លៃសេវាទឹកភ្លើងតែប៉ុណ្ណោះចំណាយប្រាក់ដុល្លារត្រូវបានគេប្រើប្រាស់ដើម្បីបើកប្រាក់ខែដល់បុគ្គលិកស្ថាប័នឯកជនការទិញដូរទំនិញដែលមានតម្លៃខ្ពស់ឬការដាក់ក្នុងធនាគារជាដើមលោកបណ្ឌិតច័ន្ទវិបុលយល់ថាបញ្ហានេះដោយសារតែមេដឹកនាំខ្មែរច្រើនតែទៅពឹងពាក់បរទេសទៅពលរដ្ឋនៅកម្ពុជាប្រើលុយដុល្លារដោយចង់ភ្ជាប់ខ្លួននឹងបរទេសនោះដែរលោកថាការឲ្យតម្លៃលុយបរទេសជាងប្រាក់រៀលអាចធ្វើឲ្យបាត់អត្តសញ្ញាណខ្មែរបាទកាលណាយើងបាត់អត្តសញ្ញាណហ្នឹងគឺចំណុចទី2ដែលខ្ញុំសូមភ្ជាប់គឺវាបង្ហាញអំពីភាពទន់ខ្សោយនៅក្នុងការគ្រប់គ្រងប្រព័ន្ធការប្រើប្រាស់រូបិយវត្ថុដែលវាអាចបង្ហាញអំពីកត្តាអាក្រក់ដែរតកតងទៅនឹងចំនួនឬក៏ពាណិជ្ជកម្មនៅក្នុងប្រទេសពីព្រោះនៅពេលដែលយើងបង្ហាញភាពទន់ខ្សោយផ្នែករូបិយវត្ថុគេហៅថាអត្តសញ្ញាណរបស់ជាតិហ្នឹងអញ្ចឹងអ្នកខាងក្រៅគេវិភាគគាត់យកអាចំណុចហ្នឹងទៅវិភាគថាវាជាចំណុចទន់ខ្សោយក្នុងការគ្រប់គ្រងទោះបីជាលំហូរវាមានសេរីភាពពេញក្នុងការប្រើប្រាស់អនុញ្ញាតឲ្យប្រើប្រាស់រូបិយវត្ថុផ្សេងប៉ុន្តែខ្ញុំគិតថាកន្លែងហ្នឹងបង្ហាញអំពីភាពទន់ខ្សោយច្រើនជាងសេរីភាពសាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចលោកគីសេរីវត្តវិភាគដែលថាការដែលពលរដ្ឋនៅកម្ពុជានិយមលុយដុល្លារជាងលុយរៀលដោយសារតែកម្ពុជាទទួលឥទ្ធិពលលុយដុល្លារតាំងពីសម័យអ៊ុនតាក់ចូលមកកម្ពុជាលោកថាពេលនោះរដ្ឋាភិបាលកម្ពុជាភ្លេចគិតពីការរៀបចំសេដ្ឋកិច្ចព្រោះរវល់តែគិតពីការរៀបចំផែនការសន្តិសុខច្រើនជាងទើបការចរាចរលុយដុល្លាររីកដុះដាលខ្លាំងនៅកម្ពុជាតាំងពីពេលនោះមកដល់បច្ចុប្បន្ននេះការចាយលុយទាំងពីរទាំងដុល្លារនិងរូបិយប័ណ្ណក្នុងស្រុកនេះមិនមែនតែប្រទេសខ្មែរទេមានប្រទេសមួយចំនួននៅលើពិភពលោកក៏គេចាយដែរបាទប៉ុន្តែជាយោបល់ខ្ញុំថាបើសិនជាយើងអាចកាត់បន្ថយការចាយដុល្លារនេះបានវាល្អព្រោះវាធ្វើឲ្យថ្លៃដើមយើងគ្រប់គ្រងថ្លៃដើមសម្រាប់ធ្វើការនាំចេញបានបាទហើយខ្ញុំក៏មានអនុសាសន៍មួយថាបើសិនជាចង់កាត់បន្ថយនោះគឺយើងចេញពីការប្រព័ន្ធប្រាក់បៀវត្សរ៍នៅពេលចូលជន់ទឹកដីថៃនិងទឹកដីវៀតណាមភ្លាមអ្នកដំណើរត្រូវតែដូរលុយបាតនិងលុយដងជាមុនសិនទើបអាចទិញទំនិញឬចាយវាយនៅប្រទេសជិតខាងកម្ពុជាមួយនេះបានពលគេមិនអាចចាយលុយដុល្លារឬប្រាក់រៀលរបស់ខ្មែរនោះទេនេះគឺផ្ទុយស្រឡះពីប្រទេសកម្ពុជាដែលនៅកណ្ដាលប្រទេសគេចូលចិត្តចាយសុទ្ធតែដុល្លារឯនៅឯព្រំដែនថៃវិញពលរដ្ឋខ្មែរនិយាយតែពីលុយបាតខណៈនៅព្រំដែនវៀតណាមពលរដ្ឋខ្មែរនិយាយតែពីលុយដងលោកគីស្រីវត្តយល់ថាការឲ្យតម្លៃលុយបរទេសជាងប្រាក់រៀលគឺជាទម្លាប់របស់ពលរដ្ឋនៅកម្ពុជាទៅហើយជាជនធ្លាប់តែចរាចរលុយដុល្លារហើយអញ្ចឹងគាត់មិនអាចដូរអរិយាប័ត្ររបស់គាត់បានដោយសារលុយដុល្លារទី1វាមានតម្លៃទី2វាស្រាលវាស្រួលຕົកបាទអញ្ចឹងវាជាការបាត់បង់នៅទំនុកចិត្តទៅលើលុយរៀលដែលជារូបិយវត្ថុក្នុងស្រុកបញ្ហាទាំងអស់នេះខ្ញុំគិតថាវាមិនជា effect អីធ្ងន់ធ្ងរទេដោយសារវាទៅជាទម្លាប់អស់ហើយវាមិនមែនជារបាត់ដែលយើងដូរភ្លាមទេកាលពីឆ្នាំ2015ធនាគារជាតិនៃកម្ពុជាបានប្រកាសថាប្រទេសកម្ពុជាបានជួបប្រទះកម្រិតដុល្លាររូបិយកម្មខ្ពស់ក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយដោយសារកម្រិតប្រាក់បញ្ញើរូបិយប័ណ្ណបរទេសបានកើន 60% ក្នុងទសវត្សរ៍ឆ្នាំ1990ហើយកើនដល់ 80% ក្នុងទសវត្សរ៍ឆ្នាំ2000និងបច្ចុប្បន្នបានបន្តកើនដល់ 83% បើតាមធនាគារជាតិនៃកម្ពុជាដុល្លាររូបិយកម្មមានទាំងគុណវិបត្តិនិងគុណសម្បត្តិចំពោះគុណសម្បត្តិវាបានចូលរួមចំណែកជំរុញឲ្យមានកំណើនសេដ្ឋកិច្ចឆាប់រហ័សនិងជួយគាំទ្រដល់ទំនុកចិត្តសាធារណៈនៅក្នុងដំណាក់កាលដំបូងនៃការអភិវឌ្ឍ
ប៉ុន្តែគុណវិបត្តិវិញដុល្លាររូបនីយកម្មក៏នាំមកនៅការខាតបង់ប្រាក់ចំណូលដែលទទួលបានពីការបោះពំរូបិយវត្ថុជាតិនិងដាក់កំហិតលើទូនាទីជាអ្នកខ្ចីចុងក្រោយរបស់ធនាគារជាតិនៃកម្ពុជាវាក៏បានរារាំងដល់ការអនុវត្តគោលនយោបាយរូបិយវត្ថុនិងអាចបង្កហានិភ័យចំពោះស្ថិរភាពហិរញ្ញវត្ថុ អគ្គនាយកការបច្ចេកទេសធនាគារជាតិនៃកម្ពុជាលោកស្រីជាសេរីធ្លាប់មានប្រសាសន៍ថាបើតាមការអង្កេតរបស់ធនាគារជាតិឃើញថាការដែលប្រជាជនទម្លាប់ចាយលុយដុល្លារច្រើនជាងលុយរៀលគឺបណ្ដាលមកពីកត្តាចិត្តសាស្ត្រច្រើនជាងកត្តាសេដ្ឋកិច្ចលោកស្រីអះអាងថាពួកគេគិតតែពីលុយដុល្លារស្មើនឹងការចាយលុយដុល្លារម្យ៉ាងទៀតនៅតាមផ្សារភោជនីយដ្ឋាននានាគេនិយាយតែពាក្យដុល្លារពេលគិតលុយហើយអាជីវករអត់ចូលរួមលើកទឹកចិត្តការចាយលុយរៀលរបស់
ដែលត្រូវបានទទួលស្គាល់លើកដំបូងតាមរយៈការរចនាដោយបញ្ចូលរូបភាពបង្ហាញពីសង្គមសេដ្ឋកិច្ចវប្បធម៌ដោយមានរូបប្រាសាទជាច្រើនជាដើមហើយថាការបោះពុម្ពក្រដាសប្រាក់នៅពេលថ្មីៗនេះក៏ជាផ្នែកមួយធ្វើឲ្យប្រជាជននៅកម្ពុជាកាន់តែស្រឡាញ់លុយរៀលនិងមានមោទនភាពជាតិ ទោះជាយ៉ាងណាបណ្ឌិតសេដ្ឋកិច្ចលោកគីស្រីវត្តលើកឡើងថាបើចង់ឲ្យក្រដាសប្រាក់រៀលមានតម្លៃគឺស្ថាប័នឯកជនទាំងអស់ត្រូវតែបើកប្រាក់ខែជាប្រាក់រៀលរបស់ខ្មែរហើយឈប់បើកប្រាក់ខែជាប្រាក់ដុល្លារដូចសប្តាហ៍ថ្ងៃតទៅទៀតខ្ញុំអឹងប៊ុនថន VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីតតនីសុងបង្វាយអារម្មណ៍ប្រិមិត្តទៅស្ដាប់បទយកការអនុវិញទោះបីជាអាញាធរបានចាប់ឃុំខ្លួនសកម្មជនសិទ្ធិមនុស្សរបស់ខ្លួនអស់រយៈពេល7-8ខែមកហើយក៏សមាគមអាតហុកនៅតែរក្សាជំហររឹងមាំនិងបន្តការងារជាប្រក្រតីដើម្បីជួយដល់ពលរដ្ឋដែលរងគ្រោះដោយសារការជិះជាន់និងការរំលោភសិទ្ធិក្រោយពីបាត់សមាជិកអស់ 4នាក់សមាគមអាតហុកបានជួបបញ្ហាប្រឈមជាច្រើន ប៉ុន្តែមន្ត្រីនៅក្នុងអង្គការនេះបានបញ្ញាចិត្តដឹកនាំអង្គការនេះឆ្ពោះទៅមុខដើម្បីជំរុញឲ្យមានការគោរពសិទ្ធិមនុស្សនៅកម្ពុជាតើតនីសុំស្ដាប់បទចុកាដែលរៀបរៀងដោយលោកពេជ្រចម្រុង កំពុងមានញើកពីនិតមើលលិខិតស្នាមនិងឯកសារច្បាប់មួយចំនួនដែលគោលលើតុកដោយមើលទៅសង្រុកពេលសម្រាប់គ្មានព្រោះសមាជិកនៅកន្លែងធ្វើការកាន់តែតិចលោកសំចាន់គៀអ្នកសម្របសម្រួលនិងជាមន្ត្រីនាំពាក្យរបស់អង្គការនេះបានឆ្លៀតពេលផ្ដល់អត្ថាធិប្បាយជាមួយអ្នករាយការ VOD ថាសមាគមអាតហុកត្រូវបានបង្កើតឡើងដោយអតីតក្រុមអ្នកទស្សនយោបាយនៅថ្ងៃទី 10 ធ្នូឆ្នាំ 1991 ពោលគឺបន្ទាប់ពីមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីស 23 ដោយបានបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាលោកនិយាយថាសមាគមអាតហុកមានគោលបំណងសំខាន់ដើម្បីប្រមូលផ្ដុំអ្នកស្រឡាញ់សិទ្ធិមនុស្សដោយគ្មានការរើសអើងឬប្រកាន់និន្នាការនយោបាយបង្កើនការគោរពនិងពង្រីកចំណេះដឹងផ្នែកសិទ្ធិមនុស្សនៅកម្ពុជាឲ្យកាន់តែទូលំទូលាយទប់ស្កាត់មិនឲ្យមានរបបពីអតីតកាលគឺខូខើពីអតីតកាលហ្នឹងមិនឲ្យវិលត្រឡប់មកកម្ពុជាវិញទេហើយយើងចង់ឲ្យប្រទេសកម្ពុជាហ្នឹងគោរពច្បាប់និងលោក បន្តថាចាប់តាំងពីត្រូវបានបង្កើតឡើងមកអង្គការអាតហុកបានទទួលនិងដោះស្រាយទុកកង្វល់ជូនប្រជាពលរដ្ឋរាប់ពាន់នាក់និងជួយសម្រួលដល់ពលរដ្ឋរងគ្រោះមកពីបណ្ដាខេត្តក្រុងនៃប្រទេសកម្ពុជាលើផ្នែកកំណែទម្រង់ប្រព័ន្ធយុតិធធម៌ជំនួសដីធ្លីការគោរពសិទ្ធិមនុស្សសិទ្ធិស្ត្រីនិងកុមារការផ្សព្វផ្សាយអំពីច្បាប់អាវុធដល់មន្ត្រីនគរបាលនិងទាហានជាដើមហើយសប្ដងនេះយើងពង្រួមនៅសពីគឺផ្នែកស្រីនិងកុមារនិងផ្នែ
ីហើយនឹងកែបទេនៅឆ្នាំ2001យើងបានបង្កើតបន្ថែមដល់មានជ័យនិងបៃលិនមានច្រើនជនរងគ្រោះដែលរងនឹងការរំលោភសិទ្ធិមនុស្សច្រើនមកសុំសេវាពីអាត់ហុកហើយអាត់ហុកបានជួយអន្តរាគមន៍ច្រើនទៅដល់ស្ថាប័នរដ្ឋទៅដល់តុលាការឲ្យលោកពិនិត្យពិចារណាលើការចោទប្រកាន់ការចាប់ឬការធ្វើទារុណកម្មសុំពេលចូលដល់សំណួរអំពីការចាប់ខ្លួនមន្ត្រីការពារសិទ្ធិមនុស្សអង្គការអាត់ហុកលោកសំចន្ទគាក៏ប្រែទឹកមុខស្រពោននិងបានឆ្លើយតបដោយក្តីអស់សង្ឃឹមដោយលោកហៅការចាប់ខ្លួននោះថាធ្វើឡើងក្រោមហេតុផលនយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងខ្ញុំយល់ថារឿងនឹងវាជាហេតុផលនយោបាយមួយហើយរគេតតាំងគ្នាក្នុងរឿងផ្លូវភេទរវាងគណៈបកមួយចង់ប្រសាបគណៈបកមួយទៀតតាមរយៈតបផ្សាយនៃរឿងផ្លូវភេទនេះហើយពេល
យើងអត់គិតថាស្ត្រីរូបនោះជាស្ត្រីកំណាន់ឬមួយជាស្អីបងអ្នកណាទេក៏ប៉ុន្តែឲ្យតែស្ត្រីនឹងផិតភ័យมันអាចការពារសុវត្ថិភាពខ្លួនឯងបានគឺអាចហុកយើងនឹងជួយគឺអត់បានប្រកាន់និន្នាការនយោបាយថាខាងណាខាងណីទេយើងមិនមែនជួយតែស្រីមួយនឹងទេស្ត្រីច្រើនណាស់ដែលអាចហុកបានជួយកន្លងមកលោកបានស្កល់ទោសចំពោះការចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សទាំង4រូបថាមិនត្រឹមត្រូវនិងជាការគំរាមកំហែងដល់អ្នកការពារសិទ្ធិមនុស្សលើសពីនេះលោកក៏បានទទូចឲ្យតុលាការដោះលែងដើម្បីឲ្យពួកគេមានសេរីភាពឡើងវិញរបស់ខ្ញុំដោយសារតែកិច្ចការងារនេះឬសហការីរបស់យើងខ្ញុំទាំង4រូបគឺគាត់បានកំពុងផ្ដោតអារម្មណ៍ខ្លាំងលើការងារក្នុងស្ថាប័ននិងប្រញាប់ប្រញាល់បញ្ចប់កិច្ចការឲ្យទាន់ពេលមុនចេញពីធ្វើការនៅពេលល្ងាចលោកឡាត់គីប្រធានផ្នែកដេតលីនៃសមាគមការពារសិទ្ធិមនុស្សបានមានប្រសាសន៍ថាបន្ទាប់ពីបាត់សមាជិកអស់4នាក់អង្គការអាតហុកត្រូវប្រឈមនឹងបញ្ហាជាច្រើនដូចជាកង្វះបុគ្គលិកខ្វះធនធានមនុស្សនិងដៃគូពិភាក្សាការងារសកម្មភាពមួយចំនួនត្រូវបានអាជ្ញាធររារាំងនិងការតាមឃ្លាំមើលជាប្រចាំពីសំណាក់អាជ្ញាធរទោះយ៉ាងនេះក្តីលោកអះអាងថាសមាគមអាតហុកនៅតែដំណើរការទៅមុខជាប្រក្រតីដោយលោកថាមានពលរដ្ឋរងគ្រោះកាន់តែច្រើនឡើងច្រើនឡើងបានមកសុំជំនួយផ្នែកច្បាប់នៅអង្គការនេះក្រោយពេលដែលពួកគាត់ទាំងអស់គ្នាត្រូវបានចាប់យកទៅឃុំខ្លួននៅពន្ធនាគារសហការីរបស់យើងខ្ញុំដែលនៅសេសសល់គឺយើងប្រឈមមុខជាច្រើនអំពីបញ្ហាការលំបាកដោយសារតែកិច្ចការខ្លះត្រូវរេកផងពុនផងការងារទាំងឡាយដើម្បីជំនួសពួកគាត់សម្រាប់កិច្ចការងារនេះយើងខ្ញុំឃើញថាសហការីរបស់យើងខ្ញុំគឺជួយរេកពុនគ្នាដើម្បីកុំឲ្យការងារទាំងអស់ហ្នឹងវាត្រូវស្ទះវាត្រូវជាប់គាំងដើម្បីធ្វើយ៉ាងម៉េចឲ្យជនរងគ្រោះនៃការរំលោភបំពានសិទ្ធិមនុស្សហ្នឹងបានទទួលភាពកក់ក្ដៅដដែលហេតុនេះហើយបានជាយើងមានទឹកចិត្តមួយកិច្ចការទាំងឡាយហ្នឹងគឺយើងនៅតែបន្តធ្វើហើយនឹងទោះបីជាវាមានការលំបាកការលឹះមងលឹះពេលតែដែលនេះគឺជាការរួមចំណែកក្នុងការជួយជនរងគ្រោះអស់រយៈពេល79ខែហើយដែលមន្ត្រីការពារសិទ្ធិមនុស្សរបស់អង្គការអាតហុកចំនួន4រូបគឺលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមូនីរួមទាំងអតីតមន្ត្រីកោជោបម្នាក់ទៀតលោកនីចរិយាត្រូវបានតុលាការសម្រេចឃុំខ្លួនកាលពីដើមខែឧសភាឆ្នាំ2016ដោយរងការចោទប្រកាន់ពីបទសូកប៉ាន់សាក់សីពាក់ព័ន្ធនឹងកញ្ញាខុមច័ន្ទដារាទីហៅស្រីមុំដែលត្រូវបានគេទម្លាយថាមានទំនាក់ទំនងស្នេហាដ៏ចម្រូងចម្រាសជាមួយមេដឹកនាំគណបកប្រឆាំងលោកកឹមសុខាសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី27តុលាឆ្នាំ2016បានបើកសវនកម្មលើមន្ត្រីសិទ្ធិមនុស្សទាំង4រូបនិងបានសម្រេចបន្តឃុំខ្លួនពួកគេដោយថាដើម្បីមានពេលស្វែងរកភស្តុតាងដាក់បន្ទុកបន្ថែមទៀតតុលាការជាន់ខ្ពស់កាលពីពេលកន្លងទៅក៏បានសម្រេចច្រានចោលសំណើជាបន្តបន្ទាប់របស់មេធាវីការពារក្តីដែលបានសុំឲ្យមន្ត្រីការពារសិទ្ធិមនុស្សទាំងនោះបាននៅក្រៅឃុំក្រុមអង្គការសង្គមស៊ីវិលមជ្ឈដ្ឋានជាតិនិងអន្តរជាតិបានសម្ដែងការខកចិត្តចំពោះការសម្រេចបន្តឃុំខ្លួនដោយពួកគេចាត់ទុកករណីនេះថាជារឿងនយោបាយរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងទទូចឲ្យរដ្ឋាភិបាលនិងតុលាការដោះលែងឲ្យពួកគេមានសេរីភាពជាបន្ទាន់មេធាវីការពារក្តីលោកសំសុគង្គបានឲ្យដឹងថាការបន្តឃុំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សទាំង4រូបគឺធ្វើឡើងដោយខុសនីតិវិធីច្បាប់និងប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិរបស់ជនត្រូវចោទនិយាយប៉ះពាល់ដល់សិទ្ធិធ្ងន់ធ្ងរទៅលើសិទ្ធិជនត្រូវចោទហ្នឹងដែលសិទ្ធិនេះធានាដោយកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយត្រង់មាត្រា14ដែលនិយាយថាសិទ្ធិជនជាប់ចោទគឺសិទ្ធិទទួលបាននូវការជំនុំជម្រះដោយមានការបង្ខំពេលឬមិនឲ្យបានចាប់រហ័សលោកមេធាវីសំសុគង្គបន្តថែមថាតាមច្បាប់បើតុលាការស្វែងរកភស្តុតាងដាក់បន្ទុកបន្ថែមមិនបានទេគឺតុលាការត្រូវលើកលែងការចោទប្រកាន់និងត្រូវដោះលែងពួកគេឲ្យមានសេរីភាពវិញលោកបន្តថាបើតាមមាត្រា208នៃក្រមនីតិវិធីប្រមត្តនការឃុំខ្លួនបណ្ដោះអាសន្នមិនអាចលើសពី6ខែទេនឹងថាចៅក្រមស៊ើបសួរអាចឃុំខ្លួនបន្តបានលុះត្រាមានដីកាសំអាងហេតុត្រឹមត្រូវតែប៉ុណ្ណោះពីនិតទៅលើនីតិវិធីច្បាប់គឺมันមានលក្ខណៈត្រឹមត្រូវទេដោយសារបទចោទក៏ដូចជាបទល្មើសនេះมันមានភាពស្មុគស្មាញហើយក៏មិនមានឧបសគ្គអីដែលពាក់ព័ន្ធដល់ការស៊ើបសួររបស់ចៅក្រមស៊ើបសួរដែរអញ្ចឹងរយៈពេល6ខែនៃការឃុំខ្លួននេះគឺថាគ្រប់គ្រាន់ដែលចៅក្រមស៊ើបសួរអាចនឹងរកខុសតាងដាក់បន្ទុកឬដោះបន្ទុកហើយបើសិនជាចៅក្រមស៊ើបសួររកខុសតាងដាក់បន្ទុកមិនបានចៅក្រមស៊ើបសួរត្រូវតែប្រើឆន្ទៈរសិទ្ធិមួយគឺទម្លាក់បទចោទឬក៏លើកលែងចោទប្រកាន់ទៅលើជនជាប់ចោទទាំងអស់ឲ្យមានសេរីភាព
ប្រធានផ្នែកដេតលីនៃសមាគមការពារសិទ្ធិមនុស្សលោកឡាគីក៏បានចូលរួមអំពាវនាវឲ្យស្ថាប័នតុលាការធ្វើការជំរះក្តីលើសំណុំរឿងនេះឲ្យបានត្រឹមត្រូវនិងយុត្តិធម៌ដោយលោកថាតុលាការមិនគួរទទួលរងឥទ្ធិពលពីគណៈបកនយោបាយណាមួយឡើយទោះបីមានការចាប់ខ្លួនមន្ត្រីអាតហុកក៏ដោយប្រធានផ្នែកដេតលីនៃសមាគមការពារសិទ្ធិមនុស្សលោកឡាគីបានបញ្ជាក់ថាលោកនិងក្រុមការងារបានបដិញ្ញាចិត្តដឹកនាំសមាគមនេះឲ្យបន្តដំណើរទៅមុខដោយឥតរញរានិងភ័យខ្លាចឡើយដោយលោកថាដើម្បីជាប្រយោជន៍ដល់ពលរដ្ឋខ្មែរការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយសារតែបុគ្គលិកប្រុសស្រីរបស់យើងខ្ញុំគឺពួកគាត់ទាំងអស់គ្នាមានទឹកចិត្តមោះមុតឆន្ទៈមនសិការនៅក្នុងការជួយរំលែករែកពុនការងារជំនួសពួកគាត់ទាំង4នាក់ដែលពងជប់នៅពន្ធនាគារនេះហើយយើងខ្ញុំទាំងអស់គ្នានឹងបានរែកពុនការងារនេះរួចនៅក្នុងពេលអន្តរកាលនេះគឺយើងពុំមានហានិភ័យអីធំជាមោទនភាពទៅវិញទេដោយសារតែពេលនេះគឺកម្លាំងសាមគ្គីគឺយើងនៅអាចរក្សាបានដដែលយើងពុំមានការធ្លាក់ចុះអីធ្ងន់ធ្ងរទេខ្ញុំពេជ្រចម្រុង VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទណាត់សុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា